Unbox ទាំងអស់គ្នាមកអវ៉ាន់ទិញហើយយកមកទុកចោលច្រើនពេកឥឡូវកើតជា blind box ហើយខ្ញុំក៏អត់ដឹងថាមានអីខ្លះនៅក្នុងនោះដែរអានេះទៀតបិជើងពាក់នៅផ្ទះព្រោះខ្ញុំអត់ចេះដើរជើងទៅទេនឹងអត់ទេខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺកែងជើងវាមានអានេះវាប៉ោងកដាលពាក់មកគឺវាក្លឹបមួយជើងយើងហ្មងវាជួយការពារកុំឲ្យយើងវាចជើងពណ៌គេ pink ស្អាតទៀតណាឡងក្រាស់ហើយឡងទុនតោះផ្លាក់នេះដៃប៉ោងហើយរៀងប៉ាត់បន្តិចកគេរៀងស្រួចចេះណាម៉ូតគេ on trend ហើយពងចិញ្ចក់ទៀតអាត់សាច់ស្ដើងស្រាលស្អាតប៉ុន្តែអត់ឃើញខាងក្នុងទេអូវ៉ែនតាអូយវ៉ែនតាខ្ញុំទិញអត់ចេះឈប់មែនប៉ុន្តែខ្ញុំទិញមកវ៉ែនតាខ្ញុំពាក់អត់សូវបានទេអត់សូវត្រូវទេឃើញម៉ូតវាស្អាតដល់ពេលយើងចង់ពាក់វាអត់សមមុខយើងណា មានការទិញសលៃកបាលជាអ្នកនរគ្នាខ្ញុំទិញគ្រប់មុខទិញពីចិនមកព្រោះខ្ញុំអត់ដែលដើរផ្សារអញ្ចឹងកុំឲ្យថាអឺគ្រាន់តែប៉ុណ្្នឹងទិញពីចិនគ្រាន់តែប៉ុណ្្នឹងទិញពីចិនស្អីក៏ទិញពីចិនហើយវាបានយកមកធ្វើ content unboxing ផងអូអឺ blush របស់ NARS lip liner ឈ្មោះ Pillow Talk របស់ Charlotte Tilbury ពណ៌ស្អាតតាខ្ញុំមានអារម្មណ៍ថា lip liner ខ្ញុំទិញមួយរយៈហ្នឹងពណ៌ហ្នឹងទាំងអស់ឃើញពណ៌ស្អាតអញ្ចឹងតែដល់ពេលខ្ញុំយកមកលាបលើខ្ញុំគឺអត់ត្រូវទេមកពីខាង Immortal ប៉ុងសម្រាប់សម្អាតដល់ពេលយើងបិទម៉ាស់ណាប្រភេទ wash off ម៉ាស់ clay ម៉ាស់អីចឹងណាព្រោះអាហ្នឹងពិបាកពេលលាងដៃតើមានប៉ុងខ្ញុំឃើញគេយកមកប្រើពេលយើងដោះសាប៊ូដោះ foam មុខណាគេយកប៉ុងមកដោះព្រោះខ្ញុំមានអារម្មណ៍ថារាល់ថ្ងៃហ្នឹងខ្ញុំលាង foam នឹងដៃគឺអត់ស្អាតសោះហ្មងហើយមុខខ្ញុំគឺឡើងមុនកប់មុនក្បាលខ្មៅ sebaceous filament ពេញនឹងហើយខ្ញុំត្រូវការ peeling រហូតត្រូវការញិចមុនចេញរហូតអញ្ចឹងខ្ញុំមានអារម្មណ៍ថាវាលាងអត់ស្អាត so ឥឡូវខ្ញុំសាកលបងប្រើជាមួយប៉ុងនេះសិនព្រោះបើកមួយណាប្រើអូបើយើងអត់បើកប្រើកុំហែកវាញ៉ៃញ៉ៃទុកវាឲ្យនៅក្នុងនឹងទៅហើយអានេះសាច់ប៉ុងតែមួយគ្រាន់តែថារៀងរបស់វាខុសគ្នាតាមពិតខ្ញុំចង់ចង់ប្រើពណ៌ស្វាយតែឥឡូវបានអានេះហើយអត់សូវ harsh ពេកហើយវាមានអាច scrub បានតិចតិចអញ្ចឹងអូស្អួយហ៎មិនមែនស្អួយដូចប្រហុកអីវារបៀបធំជ័រអត់ដឹងអានេះអីគេចេញមកពីណាសោះ eyeliner ថ្ងៃមុនខ្ញុំឃើញបងស្រីម្នាក់គាត់ផុសថា eyeliner របស់ Immortal ល្អហើយថោកទៀតថោកមែនអ្នកនរនេះ10យួនទេ10យួនប្រហែលជាមួយរៀលកន្លះគួរតែទិញខ្មៅមិនបានទិញ brown អ៊ូប៉ុន្តែទឹកគេល្អណាអត់ដាច់គេជាមួយខ្ញុំប្រើសិនណាបើសិនជាល្អខ្ញុំនឹងចេញវីដេអូផ្សេងប្រាប់វិញ eyeliner មួយដាក់ប្រអប់ឲ្យអស់មួយរៀលអានេះខ្ញុំមានអារម្មណ៍ថាគ្រឿងរបស់ឆ្មានេះទុកលាយមួយចំណីវាធ្វើឲ្យវាមានចំណងអាហារហើយវាធាត់ហ្នឹងហើយឆ្មាខ្ញុំចិញ្ចឹមយូរទៅស្គមទៅស្គមទៅតែខ្ញុំញៀនញ៉ាំ Hero Tea អាតែ Alma Alma ហ្នឹងអឺកទួតព្រៃ tea នោះវារៀងថ្លៃម្ដង3 4រៀលហើយបើទិញតាម app វិញ5រៀលមួយកែវទិញយកមកឆុងខ្លួនឯងមើលគីឡូបើឆ្ងាញ់ខ្ញុំចែកម្លែកទៅអ្នកនរគ្នាឲ្យសល់លុយទាំងអស់គ្នាហេអស់ហើយអ្នកនរគ្នាbye bye.